បាទសួស្តីបងប្អូននៅក្នុងបណ្ដាញ YouTube ថ្ងៃនេះ Red TV Channel មកដល់ទៀតហើយថ្ងៃនេះ Red TV Channel មានព័ត៌មានថ្មីទៀតហើយបាទតោះយើងទៅតាមដានទាំងអស់គ្នាទ្រាំលែងបានកូនស្រីទុំលីរឿងប្រាប់ម៉ែស្មានតែបានប្តីស្រួលដឹងអីឈឺណាស់ម៉ែប្តីបង្ខំរួមដំណេកមួយយប់15ដងស្ត្រីជាម្ដាយម្នាក់បានយំត្អូញត្អែអាណិតកូនស្រីពុនពេកកូនគាត់ទើបអាយុ18ឆ្នាំបានរត់រកគាត់ឲ្យជួយនាងយំទាំងបង្ហូរទឹកភ្នែកថាស្មានតែបានប្តីស្រួលដឹងអីឈឺណាស់ម៉ែករណីនេះបង្កឡើងដោយប្តីល្មោមកាមលុះប៉ះប្រពន្ធទើបនឹងពេញក្រមុំក៏ធ្វើបាបនាងគ្មានមេត្តាបង្ខំនាងរួមរយៈគ្មានអាសូរមួយយប់យ៉ាងតិច15ដងអ្នកស្រីលីស៊ីងមីងអាយុ54ឆ្នាំរស់នៅក្នុងខេត្តសានស៊ីប្រទេសចិនបានរៀបរាប់ពីជីវិតកូនស្រីរបស់គាត់ថាគាត់មានប្តីឈ្មោះលីចៅអាយុ54ឆ្នាំបង្កើតបានកូន8នាក់ស្រី5ក្នុងនោះកូនស្រីមានបញ្ហាឈ្មោះលីចៅអាយុ18ឆ្នាំសពថ្ងៃនាងចេញទៅបម្រើការងាររោងចក្រមួយក្នុងខេត្តកូនស្រីពៅនេះចូលធ្វើការក្នុងរោងចក្រតាំងពីអាយុ15ឆ្នាំម្ល៉េះលូដល់នាងពេញក្រមុំនៅអាយុ18ឆ្នាំបានតែប៉ុន្មានថ្ងៃប៉ុណ្ណោះក៏ព្រមទទួលការលួងលោមពីកំឡោះម្នាក់ឈ្មោះហុងចៅសពថ្ងៃមានអាយុ28ឆ្នាំគឺបងនាងទៅដល់មួយជួឯណោះប្តីប្រពន្ធគាត់ក៏មិនបានដឹងស៊ីជម្រៅពីរឿងកូនវារហ័សទទួលយកសេចក្តីស្នេហាយ៉ាងនេះទេដោយគិតថាកូនស្រីតែងតែក្រោកទៅធ្វើការនៅម៉ោង5ព្រឹករហូតដល់ម៉ោង6ទៅ7យប់ទើបបានមកដល់ផ្ទះជួលវិញតើមានឯណាសាងស្នេហាបាននោះលុះមកដល់ខែវិច្ឆិកាឆ្នាំ2016ប៉ុន្មានខែមុននេះកូនស្រីបានមកដល់ផ្ទះគាត់ព្យាយាមតាមដានឮតែនាងឆ្លើយឆ្លងទូរស័ព្ទជាមួយប្រុសរហូតដល់កណ្ដាលយប់ពីគាត់សួរនាំកូនស្រីប្រាប់តាមត្រង់ថាប្រុសនេះជាសង្សាររបស់ខ្ញុំទើបនឹងស្គាល់គ្នាក្នុងពេលថ្មីៗនេះដោយមិនបានប៉ះពាល់គ្នាទេព្រមតែជារូបភាពតំណាងតែប៉ុណ្ណោះអ្នកស្រីចិនជីងបានបន្តទៀតថាទោះជាកូនប្រាប់យ៉ាងនេះក្តីក៏គាត់នឹងប្តីជំនុំគ្នាស្ងាត់ស្ងាត់ថាកូនស្រីនេះប្រហែលជាអស់ព្រហ្មចារីយ៍បាត់ទៅហើយព្រោះសម័យនេះឲ្យតែត្រូវផ្លែគ្នាគេលេងផ្លូវកាត់ប្រឈមនឹងបញ្ហាកិត្តិយសខ្លាចកូនស្រីមានផ្ទៃពោះឬរកការបោកប្រាស់ពីគេទើបគាត់តម្រូវឲ្យខាងប្រុសចូលស្តីដណ្ដឹងតាមប្រពៃណីឯមេបាខាងប្រុសក៏មិនរុញរាដែរគេចូលតាមសម្រួលបានឲ្យថ្លៃបណ្ដាការ 3375.30 ឆៃនីប៉ុណ្ណោះដោយចង់ឲ្យកូនស្រីរៀបការបំពេញកិត្តិយសពួកគាត់យល់ព្រមទទួលថ្លៃបណ្ដាការដ៏តិចតួចនេះសុខចិត្តខាតបង់ទៅចុះបានទាំងលក់គូ2ក្បាលជ្រូកមួយក្បាលទៀតដើម្បីយកលុយមកទប់ការចំណាយជំរុញពិធីអាពាហ៍ពិពាហ៍នេះឲ្យប្រព្រឹត្តទៅយ៉ាងរលូនស្ត្រីជាម្ដាយបន្តទាំងក្តុកក្រួលថានឹងយកសំដំណេកដោយសារតែផ្ទះគាត់តូចដាក់បានតែគ្រែ2គ្រែមួយសម្រាប់ប្តីប្រពន្ធគាត់និងរៀបចំមួយទៀតសម្រាប់កូនសំដំណេកខណ្ឌដោយវាំងនននៅចំកណ្ដាលយប់នោះគឺគាត់មិនដេកទេគាត់ផ្ទៀងត្រចៀកស្ដាប់សូររនៀបក្រែរួចក៏ឮកូនស្រីនិយាយថាខ្ញុំធួនដៃពេកបងបន្ទាប់មកទៀតស្រាប់តែឮកូនស្រីស្រែកយំងោថាឈឺណាស់ឈឺណាស់ប៉ុណ្្នឹងបានហើយប៉ុន្តែជំនួយរបស់នាងគ្មានប្រសិទ្ធភាពទេ
ដោយសារតែប្តីធ្លាប់មានស្រីញីរាប់មិនអស់នោះមិនព្រមមិនធូបបន្ថយភ្លាមភ្លាមនោះតាមអុកដៃទៅវិញពីរបីដងរួចបង្ខំមួយយប់ទល់ភ្លឺធ្វើឲ្យគាត់អណោចអធមអណិតកូនស្រីជាពុនពីរតាមពិតទៅដីប្រពន្ធគាត់គិតខុសអស់ដោយស្មានថាកូនស្រីអស់ព្រមចារីទៅហើយលុះលឺនាងត្អូនឈឺណាស់ឈឺណាស់ទើបដឹងថាកូនស្រីគាត់នៅក្រមុំសោះពួកគាត់មិនអាចជួយកូនស្រីបានឡើយព្រោះបានលើកឲ្យគេពេញច្បាប់ហើយបានត្រឹមតែសម្រោះសម្រួលតិចតិចទៅព្រមទៅកូនកម្មយើងទេបន្តិចទៀតលែងឈឺហើយប៉ុន្តែកូនស្រីនៅតែយំហើយតបវិញថាស្មានតែបានប្តីស្រួលដឹងឈឺអញ្ចឹងខ្ញុំលែងចង់បានប្តីហើយម៉ែលោកស្រីបានបន្ថែមទៀតថាស្អែកឡើងគាត់ហៅកូនស្រីមកសួរស្ងាត់ស្ងាត់នាងក៏ប្រាប់តាមត្រង់ថាប្តីនាងមិនគិតថាប្រពន្ធសង្គាឈឺផ្សាអ្វីទេដឹងតែចាប់បង្ខំមួយយប់យ៉ាងតិចក៏10ដងដែរនាងងើបពីកន្ទីស្ទើរមិនរួចនាងថាបើប្តីគិតតែអាត្មាឯនេះនាងសុខចិត្តមេម៉ាយវិញល្អជាងដោយចោចង់ចេញទៅធ្វើការរោងចក្រគេចឲ្យឆ្ងាយពីក្រញាំប្តីនេះរាត្រីទី2ចូលមកដល់កូនប្រសានោះផឹកឆ្នាំបំពន់កំឡាំងក៏ធ្វើបាបប្រពន្ធបន្តទៀតហើយសូម្បីតែថ្ងៃចាស់ក៏ចាប់ប្រពន្ធរួមរះដែរឥឡូវកូនស្រីនេះបានរត់ទៅធ្វើការនៅរោងចក្រផ្សេងទៀតដោយជួលបន្ទប់រស់នៅតែម្នាក់ឯងឯប្តីកំពុងតាមរកពុំដឹងអនាគតខ្លាយទៅជាយ៉ាងណាបើបន្ទប់ប្តីប្រពន្ធគាត់ក៏មិនត្រូវដែរព្រោះកូនស្រីនេះយកប្តីខ្លួនឯងលបញ៉ែតាមទូរស័ព្ទដឹងអីប៉ះប្តីលមូបកាមស៊ីមិនចេះឆ្អែតអស់បន្តទៀតម៉ែឲ្យចេញទៅរត់តាក់ស៊ីប្រុសឡើងទេចាប់រំលោភកូនស្រីកំពុងចាមយុវជនម្នាក់ត្រូវបានសមត្ថកិច្ចគាត់ខ្លួនបន្ទាប់ពីទទួលបានពាក្យបណ្ដឹងចោទប្រកាន់ពីបទរំលោភខ្សែសន្តិវៈទៅលើកូនស្រីរបស់ខ្លួនហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 4:30 នាទីល្ងាចថ្ងៃទី19ខែឧសភាឆ្នាំ2019មានទីលំនៅក្នុងភូមិបែអលងភូមិអរិយណោតស្រុកស្ទឹងត្រង់តាមសមត្ថកិច្ចបានឲ្យដឹងថាយុវជនលមោកាមឈ្មោះសិចវាសនាអាយុ20ឆ្នាំចំណែកក្មេងស្រីរងគ្រោះឈ្មោះសដអាយុ15ឆ្នាំពួកគេទាំងពីរមានទីលំនៅក្នុងភូមិកើតហេតុខាងលើសមត្ថកិច្ចបានប្រាប់ថាកាលពីវេលាម៉ោង 4:30 នាទីល្ងាចថ្ងៃទី19ខែឧសភាឆ្នាំ2019ម្ដាយក្មេងស្រីរងគ្រោះឈ្មោះញឹមស៊ីនឿនអាយុ38ឆ្នាំជនជាតិខ្មែរបានដាក់ពាក្យបណ្ដឹងប្តឹងចោទប្រកាន់ឈ្មោះសិចវាសនាពីបទឡើងផ្ទះហើយបានចាប់រំលោភកូនស្រីរបស់គាត់កាលពីវេលាម៉ោង 12:30 នាទីថ្ងៃត្រង់ម៉ោង19ខែឧសភាឆ្នាំ2019សមត្ថកិច្ចបានបញ្ជាក់ថាមុនពីកើតហេតុឪពុកម្ដាយក្មេងស្រីរងគ្រោះបានចេញពីផ្ទះទៅរត់ឡានតាក់ស៊ីដោយទុកកូនស្រីនៅផ្ទះម្នាក់ឯងដូចសពដងពេលត្រឡប់មកអបផ្ទះវិញកូនស្រីរបស់គាត់បានប្រាប់រឿងរ៉ាវដែលត្រូវជន់លមូបកាមរំលោភធ្វើឲ្យឪពុកម្ដាយក្មេងស្រីរងគ្រោះខឹងសម្បាជាខ្លាំងបានដឹកដៃកូនទៅប្តឹងប៉ូលីសឲ្យទទួលបានពាក្យបណ្ដឹងសមត្ថកិច្ចបានដឹកនាំកម្លាំងចុះចាប់ជនល្មើសកាមមកផ្ដន់ទារទោសតាមច្បាប់
បាទនេះនេះរូបគាត់បាទម៉ែអើគេទៅរត់តាក់ស៊ីគាត់អឺឡើងចាប់កូនស្រីគេតែម្ដងបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់ Ray TV Channel ហើយបងប្អូនមិនទាន់ជួយ Subscribe សូមជួយ Subscribe ដល់ Channel យើងខ្ញុំផងដើម្បីទទួលបាននៅអព័រមានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីហើយជាចុងក្រោយនេះក៏សូមជូនពរបងប្អូនជួបតែពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈបដិភិណៈកំបីឃ្លៀងឃ្លាតឡាយបាទអរគុណជួបគ្នានៅវីដេអូ